performance គឺជារឿងមួយដែលយើងចាំបាច់ត្រូវតែដឹងនៅក្នុង setting យើងមាន make editor resolution editor quality ជាមួយនឹង option proxy នៅពេលដែលយើងប្រើ option របស់វាមានលក្ខណៈ high quality ខ្លាំងយើងឃើញ scene របស់យើងគឺមានលក្ខណៈ clear ដាច់ក៏ប៉ុន្តែ performance computer របស់យើងគឺមានលក្ខណៈ slow ខ្លាំងយើងងាកមកមើលមុខងារថ្មីដែលជា shortcut របស់ performance tab យើងហៅថា performance center យើង click នៅលើនេះយើងនឹងឃើញមានផ្ទាំង performance center ហើយតម្លៃរបស់វាដែលយើងឃើញនៅលើហ្នឹងជាមួយនឹង tone color របស់វាបញ្ជាក់ថា performance computer របស់យើងគឺមានលក្ខណៈ slow SPS 15 option នៅខាងក្រោមដែលយើងឃើញនៅក្នុង setting គឺ quality resolution ហើយនិង proxy នៅក្នុង proxy យើងអាចដាក់ auto ឬក៏យើងបើក on យើងដាក់ auto luônមាននឹង generate ដោយខ្លួនឯងតើកន្លែងណាដែលវាប្រើ proxy quality យើងយកត្រឹម high យើងឃើញ resolution របស់វាហើយនិយាយបានថារូបភាពរបស់យើងគឺវាអត់សូវ clear ដូចមុនទេហើយវា improve performance របស់វាបានបន្តិចក៏ប៉ុន្តែ SPA របស់វាក៏អត់មានការប្រែប្រួលច្រើនដែរនៅក្នុង resolution option យើង select 67% គឺ quality យើងឃើញ SPA របស់យើងចាប់ផ្ដើមឡើងជាមួយនឹង SPS ដែលនៅក្នុង20ជាងឬក៏30គឺវានឹងធ្វើឲ្យ computer របស់យើងមានលក្ខណៈ smooth 29 30 ចឹងគឺវាមានលក្ខណៈ auto ប្រែប្រួលអាស្រ័យនឹង proxy ដូចគ្នាជាមួយនឹងលក្ខខណ្ឌ 60% ក៏វាអត់សូវជាខុសគ្នាប៉ុន្មានដែរតែបើយើង drop វាទៅ 50% performance របស់វាគឺកាន់តែ smooth ជាងមុន SPA របស់វារៀងឡើងជាងមុនបន្តិចហើយវានៅមានលក្ខណៈជា color របស់វាពណ៌ green option នេះគឺវាអាស្រ័យទៅនឹង computer របស់យើងខ្ញុំប្រើ 67% របស់ resolution quality របស់វាគឺយកត្រឹម high ជាមួយនឹងការប្រើប្រាស់ proxy auto បើសិនជា computer របស់យើង slow ជាងហ្នឹងយើងអាច drop វាទៅដល់ 50% ជាមួយនឹង medium អីក៏ប៉ុន្តែភាពដែលយើងមើលឃើញនៅក្នុង real time កន្លែងនេះគឺវាអត់សូវមាន quality ទេជាមួយនឹងការ control នៅក្នុង performance center យើងអាចប្រើ layer ដើម្បីជួយដូចគ្នាយើងអាច show layer រហូតឬក៏យើងបិទវាជាមួយនឹង version 2026យើងអាច create layer ហើយយើង hold នៅលើ layer drag and drop order របស់វាបាននៅពេលដែលយើងបិទ layer យើងហើយបានន័យថា geometry របស់យើងគឺអត់ display នៅក្នុង viewport model របស់យើងសតែ import model ទេហើយយើងឃើញ performance របស់វាចាប់ផ្ដើម improve តាមនឹងដែរនៅក្នុងការធ្វើការនៅលើលោកមានយើងត្រូវចេះ control ជាមួយនឹង layer ក៏ដូចជា performance center ដើម្បីធ្វើយ៉ាងណាឲ្យ scene របស់យើងមានលក្ខណៈ smooth